បាទសូមគោរពនឹងជំរាបសួរទៅដល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានព័ត៌មាននៅតាមសង្គម YouTube ទាំងអស់គ្នាបាទសូមអរពីដែរជាមេតបាល់ព័ត៌មានថ្មីមួយទៀតហើយសម្រាប់ជាជូនពុកម៉ែបងប្អូនទស្សនាកំសាន្តដែលមានចំណងជើងថាមីងដុល្លារនិងអ្នកតង់ចាប់ដៃគ្នាច្រៀងបទចម្រៀងសម្រាប់អ្នកគាំទ្ររួមលេងក្នុងឱកាសបុណ្យភ្ជុំបិណ្ឌបាទមុននឹងបងប្អូនចូលទៅតាមដានព័ត៌មានលម្អិតសូមបងប្អូនកុំភ្លេចចុច Subscribe Like និង Share ម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃភ្នំពេញបាទនិយាយពីក្រុមសម្ដែងក្មេងៗដែលមានឈ្មោះថារតនវិបុលប្រិមិត្តមួយចំនួនប្រហែលជាស្គាល់មិនខាននោះទេព្រោះថាក្រុមសម្ដែងក្មេងៗទាំងនោះតែងតែធ្វើវីដេអូសម្ដែងអប់រំបែបកំប្លែងជាច្រើនដែលបង្ហោះនៅលើបណ្ដាញសង្គមយ៉ាងណាមិញការពីព្រឹកមិញនេះសមាជិក2នាក់នៅក្នុងក្រុមសម្ដែងនេះមានឈ្មោះថាមីងដុល្លារនិងយ៉ាយ៉ាបានបញ្ចេញអំវីបទចម្រៀងមួយបទមានចំណងជើងថាឆៃមនឆៃទាសម្រាប់ស្វាគមន៍វិធីបាទភ្ជុំបិណ្ឌដែលកាន់តែខិតចូលបាទមកដល់នេះពីឆាប់ឆាប់កំងនេះតួយ៉ាងសម្រាប់អំវីសម្រាប់បាទសំទោសអំវីចម្រៀងថ្មីមួយបទនេះដែរពិតជាមានភាពតាក់ទាញជាមួយសាច់ភ្លេងបែបញាក់សម្រាប់រំលេងកំសាន្តហើយមិនត្រឹមតែប៉ុណ្ណោះក្នុង MV នោះក៏មានការរៀបចំសម្លៀកបំពាក់ផ្លែផ្លែដូចជាសម្លៀកបំពាក់ប្រពៃណីនិងក្រមាដែលពិតជាគួរឲ្យស្រឡាញ់ចាប់អារម្មណ៍ខ្លាំងមែនទែនទោះជាយ៉ាងណាក្តីគ្រាន់តែ MV នេះចេញភ្លាមគេសង្កេតឃើញថាមហាជនជាច្រើនពេញចិត្តខ្លាំងមែនទែនហើយសន្ទុះនៃការគ្រប់គ្រងហាក់កើនឡើងមិនធម្មតានោះដែរបានចឹងព័ត៌មានដែលខ្ញុំអានជូនបងប្អូននេះក៏មានតែប៉ុណ្ណឹងហើយក៏សូមអរគុណសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតដល់ចប់សូមអរគុណនិងសូមគោរពលា